បើយើងបើតកើវាអត់ស៊ីបាន2ខែ បាទ អានេះកូនម្ទេស កូនទេចំដាំចំដាំមកកណាត់ដាំហើយមកកណាត់ អូបានតែលឹមមកបានដាក់មកជោគទៅល្អហ្មងនេះ បាទ ខ្ញុំឃើញគេដាំនៅភូមិព្រីងគេអត់បដោះទេគេដាំគ្រាប់ ទេ ម្ទេស ចាំគេដាំនេះ បដោះល្អជាងហ៎ អូទៅយើងនឹងកើត បាទឃើញគាត់គាត់បុកដៅហើយអត់ដាក់ថង់ដូចយើងហ្មង បាទ គាត់បុកឲ្យដាក់គ្រាប់យក ធ្វើតែចឹងវាអត់ទៅបាត់ដើមបាត់ បាទ នៅធ្វើមិនឈ្នះទៅ អូ នេះមកបាត់ អានេះអាបដោះថ្ងៃមុនហ្នឹងហ៎ បាទ អូយកមកដាំហើយកន្លះម៉ែត្រមួយហើយ1ម៉ែត្រមួយ អត់យក 1ម៉ែត្រ1ម៉ែត្រមួយ ម៉ែត្រជាងផង ដាក់កម្រិតឆ្ងាយមែន យើងវាបែកមេឃអស់ អូបាទ ហើយខ្ញុំថែកៅអត់បានបាញ់សពគ្រប់ហើយ ពេលខ្លះអាតកើវាកើតមកពីថ្នាំហ្នឹង ដឹងយ៉ាងម៉េច ដល់បាញ់ទៅវាអាថ្នាំហ្នឹងចឹងមែនបាញ់ បាទបាញ់ បាញ់ឲ្យយូរយូរទៅបង្កើតមេរោគអានេះផងអានោះផងបន្តបន្តរហូតស្មៅអីចឹងដល់វាដោះអញ្ចឹងដល់យើងបាញ់អាស្មៅនឹងងាប់ចេញអាផ្សេងមកទៀត បាទនឹងនិយាយត្រូវវិញ ហ្នឹងទៅបន្តរហូត បើសិនជា កាលខ្ញុំនៅជ័យសេនាក៏គេដាំម្ទេសចឹងដែរហើយបាញ់ថ្នាំសឹងតែរាល់ថ្ងៃ បាទកូនចៅពងឲ្យកឹបមងកឹបអីណានោះទៀតណា ដាក់ម៉ងទៅអី មងទៅសក់អានោះបន្តិចនោះ អូយើងដាក់ម៉ងនេះឲ្យវាឡើងហ៎ បាទ ទៅសក់វាបោះដៃឡើង បាទអត់អានឹងអត់ឡើងរួច វាចាប់អានេះអត់កើតនេះចូលប៉ុន្មានកន្លះហើយហ្មងកន្លះហាត់ កន្លះជាងជាងកន្លះ ចាឥឡូវកំពុងបេះស្ដែកគួផងរនងផង បាទនេះបើសិនជាវាអត់ទៅកៅទីបើហុចផលឲ្យខ្លះ ចុះចុះដំបងដែលយើងប្រកបតយោនោះ បាទ ទិញតយោដាក់ បាទចុះនេះតង់នេះអាកទូក្រាលទិញដាក់ថ្លៃថ្លៃ បាទ គាត់ទិញអាថោកថោកឲ្យយកមកប្រើបានបាននេះមួយឆ្នាំស្រួលមួយឆ្នាំ មកដុំវាបានប្រហែលអា មកដុំវាស្មើនឹង400ម៉ែត្រទេ 400ម៉ែត្រ បានតែ4រងទេ អូតែ4រង បាទហើយជាង100,000នោះ 100,000ជាងជាងថា 4រង ថា30រៀល30រៀលបាន4រងហើយមួយហាត់ប្រហែលរង មួយហាត់នឹងមួយហាត់ក៏អឺដែលខ្ញុំដូចជាអានឹងមួយហាត់កន្លះ នេះមួយហាត់កន្លះអស់ប្រហែល ហាត់កន្លះ ក្រទិញនឹងអស់ប្រហែល100ចូលពាន់ជាងណា បាទស្អីស្អីគេទុកយកដែរស្អីស្អីទូជិត10000ដើម អូអាស័យហ្នឹងទិញគេដែរ ទិញគេដែរមួយដើម400 អូ អត់ដែលបានកាប់ខ្លួនឯងទេ មួយដើម400ថ្លៃដែរហ្នឹងហើយគ្រាន់អ្នកកាប់គាត់នេះដែរ មកមេឃទៅកៅចង់20ហើយ អូអាទូទូហ្នឹងមែន បាទដឹងមកខ្ញុំអស់ អឺ បាញ់បាន3ថ្ងៃហ្នឹងនេះអូធំ អូ ប៉ុណ្ណឹងអូយឃើញនេះ តកើ បាទហ្នឹងតែមកគោះតែមេឃឡើយចាំមកអត់ឈ្នះវាមើលឃើញ អូចង់បានវាលង្រិចអស់ហើយនេះ បាទអីទីល្អនេះវារិចអស់ ជ្រុះមក លាក់មករបាយពុនខ្ញុំដើរគោះដល់អីគោះឈ្នះនេះ គោះកើតតែហ្នឹងបានតែបាញ់ បាទ តែបាញ់ទៅវាអត់ងាប់ទេវានៅ វាអត់ងាប់ វានៅក្តោបក្នុងស្លឹករួញរួញ មករកទីអី អានោះតើមានថ្នាំគេបងរាល់ថ្នាំណាដែលវាកែសម្រាប់តកើហ្នឹង បាទតែទៀតដល់3 17 តែគេថ្នាំហ្នឹងវាអត់ត្រូវទេបាទវាអត់ងាប់ នៅជាមិន ថ្នាំគេផ្កែដាក់ពួកនេះហ្នឹងងាប់អស់អូអូអានេះម្ទេសផ្លោក ទីផ្លោកពេលយើងឆាហូប អូហ្នឹងហើយ អាចិនចូលចិត្តហូប ចេះទូទូយផ្លែបងណោះ បាទ អានេះដើមប៉ុន្មានតន់ ផ្លែវាផ្លែបដាធំដែរគ្រូ ដើមតន់បានមួយខែហ្នឹង អី ម៉ាន ដែរគ្រូ យូរដែរតែ បាទមកជុំខែកន្លះខែដែរ អូអានេះដាំមកវគ្គមុន បាទ អាអាកន្លែងនោះមិញអឺ អា តបដាំ នោះក្រោយវគ្គក្រោយ តែមកទេផ្លោកចឹងដែរ នេះមើលមើលទៅកៅ អូកៅ ចឹងមិនអត់ខ្ញុំបក អូកើតទេនេះមើលវាស៊ីនេះអូវាចាក់រឹសនេះវាចាក់ចូលទៅនេះ នោះចាក់ទៅ អូ មើលខូចពីអស់ ទៅ តាតាបាញ់បែកទៀត អូអានេះធំហ្នឹងចិត្តបានបេះហ្នឹង បាទ ច្រើនផ្លែច្រើនណាស់ដើមទូទូផ្លែរហូត ទូដើមវាដល់ពេលវាធំពេកនេះ អូ តាខាត ដល់ពេលវាធំផ្លែរហូត បាទតែវាអត់ឆ្ងាត់កៅមើលរិចអស់ហើយខ្ញុំធ្លាប់ដាំវាដល់ណាស់នឹងអស់លើ អានេះមួយខែជាងហ៎បងណា បាទបាទ ហើយ អាយុវាប្រហែលខែបានវាងាប់ដើមវា បើគេដាក់ជីរហូតដូចយូរនោះមើលប្រទេសនោះតាំងពីភាសាមកលោតដល់ឥឡូវឡើយ អន់អូ តោះធ្លាក់ថ្លៃក៏លេងថែនោះ ចិត្តមកចូលមួយឆ្នាំមួយឆ្នាំជាង បាទចូល នេះវា តាមមួយ ខែ ខែធ្លាក់ដូច ចតទៅបងតរត់ឆ្នាំ បាទ ណាជាទៅដល់គោះទៅ ប្រហែល3ថ្ងៃហ្នឹង គោះក៏វាអត់អស់ទៅវាគោះវាឡើងមកវិញទៅដល់ បាទ អានេះវា ច្រើនណាស់ វាកើតមកពីសត្វសត្វវារោគ មានបៅ ចុះសណ្ដែកគោអត់សូវស៊ីទេ ដៃគូស៊ីដែរ ព្រោះនោះវាបានស្លឹកបានអី បាទ វាច្រើន ខ្លះនៅខ្លះ អានេះវាស៊ីស៊ីតែត្រួយវានោះ បាទ มันស៊ីត្រួយវាមានអីលាស់ទៅទៀត តែស៊ីត្រួយត្រួយលេងលាស់ បាទក្រិនហ្នឹងអត់លាស់ត្រួយអត់មានអឺផ្កាអត់មានក្តឹប បាទជា អូ ភាសាផ្កាវានឹងមកវាទៅបានផលដល់ទៅកៅជើងពី នេះបេះបេះប្រហែលដងហ៎បងស្ដែង បេះតាំងគូឯងបេះនឹងមក អូមួយខែនោះ ជាងកន្លះខែ អូតែវាអត់អត់ងាយអស់ទេនេះ បាទ ផ្ការហូតហ្នឹង បើសិនជាវានេះអត់ងាយអស់ទេពីរខែ អានេះយើងដើរចូលអត់មានមេរោគមានអីឆ្លងទេ អត់អីគ្រូអត់អីចូលលេង គេថាតំតំណាំខ្លះទៅយើងញាក់ចម្ងាយចូលទៅវាមានមេរោគមានអីណា អាហ្នឹងដូចអាឡឹកអីចឹងណា អូលឹក អាឡឹកអីគេថាសមឲ្យចូលផ្លែមិនចូល អូស្អាតហ៎បងតោះដើរចូលតាមនេះហ៎ ដើរទៅណាក៏បានគ្រូ ថ្ងៃទៅណាទេទៅខាងនោះមែន មើលយាយយាយ អូយាយយាយគាត់ធ្វើគេនោះហ្នឹង គាត់បេះតា ក៏បេះស្ដែងហ្នឹងឯង គង់បេះ អូតោះទៅមើលគាត់បេះ ថតមើលតែវាអត់ទៅផ្លែថាវាទៅកៅស៊ីពេក ចុះអានេះអានេះចូលមហាត់ជាងហ៎ អានេះជាងជាងលះគ្រូ អូជាងកន្លះហាត់អូអូនេះហាចុះអានេះអូបងមិនយើងបេះចោលយើង អានេះកតិចវាវាអត់អាចវាដាក់ពេក តែគេជាងចោល យើងយកដល់មួយយកដែរតែគិតកតិច អូយើងយកតែអាសាឡូនវែងវែងអញ្ចឹង បាទបាទ អានេះវាកងេងកងងអញ្ចឹង ងង អូខាតច្រចោលច្រើនណាស់អញ្ចឹង បាទវាទៅកៅស៊ីពេកអត់កៅស៊ីអត់ងាយងង អូអូ ថ្ងៃមុនឡើង500គីឡូនេះប្រហែលអ្នកបេះជលម៉ោង3យប់ អឺ បើបាក់បេះអត់ដូចទៅសោះហ្នឹង អូតែយើងទុកតែមួយថ្ងៃពីរថ្ងៃវា ទុកគឺអត់អត់ទុកទេបេះរាល់ថ្ងៃតា បើសិនជាយើងបេះអត់តន់វាធំអញ្ចឹងទៅ អញ្ចឹងទៀតចូលទី អូវាចាស់លឿនណាស់ណោះ បាទ អូនេះអាស្ដេចអឺនេះអានេះឆ្ងាញ់ណាស់ក្របស្ដេចខៀវនេះ បាទវាគុំតកៅវាផ្លែច្រើនណាស់ យើងយើងខានបេះប្រហែលថ្ងៃ2ថ្ងៃ3ថ្ងៃវារីកចឹងហ៎ បាទតែអានេះគឺត្រូវបេះរាល់ថ្ងៃហ្នឹងបេះហើយកណ្ដងវាចេញមកទៀតនេះបើយើងបើឆ្នាំអី កណ្ដងហ្នឹងវាចេញជាផ្កាមក បាទចេញពីផ្កាមកទៀតកណ្ដងមើលរីកផ្កាមកទៀត អូអាហ្នឹងយើងបាញ់តាម បាទជំនួយវាចឹង បាញ់អឺយើងបេះហើយបានបាញ់ បាទ យើងយើងបេះមួយសាអញ្ចឹងហើយប្រហែលជាប្រហែលថ្ងៃបានយើងបេះអាបន្តមួយសាទៀត បេះរាល់ថ្ងៃតាគ្រូ អូបេះរងថ្ងៃ បាទលឹមឡើងបេះលឹមឡើងបេះ វាធំលឿនណាស់ណា បាទយើងដាក់ជីដាក់អីតែអូជីនេះគ្រូអូដាក់ចិត្តអូជីមកតាមហ្នឹងតាត្រូវទឹកតាមហ្នឹងតា អូជីហ្នឹងយើងដាក់ក្នុងតយោហ្នឹង យូរនោះនៅដៅកន្លែងរូង យើងដាក់លាយនោះមិនយើងបើក បាទ វាបាញ់តាមមកតាមទឹកហ្នឹង បាទឆេមទៀតមក អូ ស្រោចហ្នឹងស្រោច បាទ មុលវា យើងបាញ់លើលើតែថ្នាំហ្នឹង បាទបាញ់ ដើមអន់តកៅទីនឹងមក វាចុះអាតយោដបងហ្នឹងយើងរៀបតែម្ដងអាចប្រើបានរាប់ឆ្នាំ ខ្ញុំដាំតសក់ពីរវាអាចដល់ពីរ អានេះ2 3ឆ្នាំដូចជាអត់ទាន់ អីណា ហ្នឹងអាតយោធំហ្នឹង យូរ យើងកប់ មើលខ្ញុំនៅនៅចកាខ្ញុំនៅលើ5ឆ្នាំហើយ6ឆ្នាំ អូ ចកាមួយទៀតទីនោះនឹងដាំក្រូចយេតរៀន អូលើលើបងមួយគាត់ដាំនៅនោះអាកន្លែងគេស្ទូចត្រីទៅតយ៉ង បាទ គាត់ថាតខែភាសាបានគាត់ឡើងមកដាំមកម្ដុំនេះដែរដល់សួរគាត់ថាអូស្គាល់ទៅពូថនស្គាល់ទៅគាត់មានចំការតរៀនកែ បាទណា នឹងរាល់ថ្ងៃគាត់ទៅដាំនៅនោះ បាទ តែដល់ខែភាសាបានគាត់ឡើងមកលើភ្នំហ្នឹង ខ្ញុំទៅដាំរៀនខ្លះខ្លះយាយយាយដល់ណាយាយយាយដល់ណាហើយ ត្រឹមហ្នឹងនៅនោះ3នាក់ទៀត ប្រហែលថ្ងៃយើងបាញ់ថ្នាំម្ដងហ្មង ប្រហែលជាបត់តកៅស៊ីមកទៅលោកគ្រូ អូ តែកៅស៊ីយើងតបលះតាមតកៅស៊ី តែមុនមុនយើងបាញ់អញ្ចឹងយើងអាចបេះហូបបេះអីបានហ៎ បានគ្រូ អានេះខានបាញ់យូរនៅ ខានប្រហែលជា5ថ្ងៃ1ថ្ងៃពុកបាន វាអស់ជាតិថ្នាំហ្នឹង អស់ហើយតាំងពីប៉ុណ្ណេះមក ទៅចុះបើយើងបាញ់អញ្ចឹងហើយ ប៉ុន្តែតែ3ថ្ងៃ4ថ្ងៃបាត់បាន4 5ថ្ងៃបានអត់បេះ អាទូចនេះហ្នឹង បាទ 4 4 5ថ្ងៃវាคล้ายទៅជាប៉ុននេះវិញ បាទបាទ ជុំលឿនបាទ បាទប៉ុណ្ណឹងវារីកវែងតិចវែង អញ្ចឹងមករត់ឲ្យវាទូចយើងបាញ់ថ្នាំហ្នឹងទៅដល់ពេលយើងខានដល់4 5ថ្ងៃទៅវាធំប៉ុណ្នេះអញ្ចឹងយើង បាទ យើងបេះបេះញ៉ាំក៏ ថ្ងៃ ចុះវាអត់សូវមានជាតិ ដើររងទាន់បេះ អញ្ចឹងវាអត់សូវមានជាតិថ្នាំមានអីណោះ បាទធ្វើហូបទៅបាទ ហឹមផ្អែមអូអត់ល្បេងអត់ថ្នាំអីទេ ហើយខ្ញុំដែរចូលចិត្តហូបផងណាបុកលហុងមុខអីគេដាក់ឲ្យមិនដែរហូបចុះចេញមក មិនយ៉ាង អត់ចូលចិត្ត ហ្នឹង ចូលចិត្តហូបអានេះ នៅក្មេងៗខ្វៀលគោមកតាមព្រៃអញ្ចឹងជាលក់បុកអំបិល បាទលោកគ្រូថ្ងៃហ្នឹងអត់ធ្វើការមិន ថ្ងៃនេះថ្ងៃសៅរ៍ អូអូ ចូលចូលទៅមើលគាត់បេះហ្នឹង លះពុនមកដល់នេះ អូគ្រូមកតាមហ្មង អត់ទេខ្ញុំមកខ្ញុំថាទៅកន្លែងភ្នំនោះខ្ញុំមកថតវីដេអូហ្នឹងណាចង់ដឹងគេដាំមិន ថ្ងៃបងមកតាមបណ្ដោយ ខ្ញុំមកដើរលេងដល់ យាយយាយចូលក្នុង អាហ្នឹងដល់បានផលល្អបានផលបេះរហូតខ្ញុំ បានណាគ្រូអសាបាញ់ឆ្នាំបាន បាទ បេះបានមួយខែជាងបាញ់ឆ្នាំដាក់ជីខែមួយ ក្នុងកំឡុងពេលមួយខែជាងហ្នឹងបេះរាល់ថ្ងៃ ចាពេលរាល់ថ្ងៃហ្មង មួយថ្ងៃហើម បេះរាល់ថ្ងៃអត់ឲ្យហើមប៉ុនប៉ុណ្ណាណៃដល់ អូខានតានេះបេះអត់តន់វាហើម ចាប៉ុណ្ណាវាសោះក៏ហើមដែរហើមចូលតិចហើយ ថ្ងៃមុនបេះដល់ម៉ោង8យប់គ្រូ មួយថ្ងៃបើអត់គីឡូបានចូល5គីឡូ500គីឡូ ឡើងថ្ងៃ បានថ្ងៃបាន300ជាង 500គីឡូជាង 500គីឡូជាង ថៃ បោះដល់បេះដល់ម៉ោង8យប់ បាទ បើយើងអត់នេះវាធំ ធំអត់បេះធំ តកៅតកៅផងសមោចផង តែមួយថ្ងៃចុះថ្លៃនៅសល់តែ20 ដល់25 5ទៅបានលុយ ផ្អែមដល់ អាត់បាញ់ឆ្នាំយូរដល់ អ្នកដើរព្រៃបោះតង់ឲ្យត្រូវមក នៅចាស្មៅនេះអឺប្រហែលថ្ងៃយើងធ្វើវាទៅចាអានេះយើង ដល់លេខបានកាត់ហើយទុកចោល ម៉ាស៊ីនកាត់ចឹងវាមិនប៉ះថង់ប៉ះតិច អត់អីបងគាត់ចេះកាត់ កាត់ប្រឆិតប្រឆិតវានោះ បាទរៀងខ្លួនតាម ដល់អានេះចឹងវាស្ទើរចឹងស្អែកបានបេះវានោះ អាហ្នឹងមកបេះគ្រូ មកបេះ ហ្នឹងមិនយាយយាយនៅស្ទើវិញ ពេលចឹងបេះយើងចែកគ្នាម្នាក់មកជួមកជួ ចា ដៃដូចទៅ ហើយវត្តចូលក្នុងកាមេរ៉ាហើយវត្តអញមួយ អានេះតើយើងដាក់ម៉ងអញ្ចឹងมันវាតាក់ឡើង បាទតតអញ្ចឹងគ្រូ វាឡើងអាស័យវាឡើងកើតវាពិ នេះ បាកចាំ រកខ្ញុំចាស់ដែរនោះឃើញដើមតយនៅដឹង អូអានេះកាមុតសក់ ដាំពីរតាយសក់ បាទ យើងដាំមួយតាយវាខាតខាតកម្លាំងខាត មិនចេញវាគេអត់ភ័យដល់គ្រូភ័យណាភ័យហ្មងក្នុងចិត្តភ័យបាច់ ទឹកកាត់អីចឹងដែរ ហើយតាមតហូតហ្នឹង តាមទៅ បេះតាមកទឹកហ្នឹងរួចបាត់ បើយើងនេះបេះ បាទបើត្រូវថ្លៃបានដល់500គីឡូបេះមួយថ្ងៃតងរួចគ្រូបាទបាន25អី បើបានមក បានមួយខែ ចុំ បានទៅថ្ងៃមុន550ហ្នឹងគ្រូគុណមើល យើងគិតថា 550គុណ25 550គីឡូហ្នឹងបាន2500 1គីឡូ2500មែន ឥឡូវយើងគុណតម្លៃយើងដែលទីផ្សារយើងឥឡូវយើង2000 2000 គុណនឹង300គីឡូយើងបាន 60ម៉ឺន 60000ណាគ្រូ រួចបាត់ហើយ ពី82ហើយយើងទៅមុខទៀតនោះយើងគិតមិនគិត បាទ ទៅមុខទៀតតែយើងធ្វើឡូគ្រូណា បាទ និយាយចាំរាល់ថ្ងៃ ចុះយើងយើង ថ្ងៃនេះព្រះ យើងចង់មកដុំមកដុំនេះ បាទ អត់ទាន់ដឹងតែយើងយកទៅចង់សារថ្មីទៅឬក៏ ដល់ មកបាច់វា ដល់ ទៅ ជ្រេតាថ្មីទៀតគ្រូ បាទ ជ្រេគេហូតអស់ចេញដល់គេហូតនឹងចេញហ៎ អូ គេហូត នេះ ចឹងវា អូអានេះវាលើសតែមួយថ្ងៃទៅវារីកធំ បាទវាកៅទីអីអន់ចឹងទៅយើងដាក់អត់រៀនឲ្យគេនេះខុសឡ ធំលឿនហ្នឹង បេះរាល់ថ្ងៃនិចមកព្រលឹមណាបេះព្រលឹមណាបេះបេះគោតាំងគូជួបមកទៅជាកន្លះខែ បាទយូរបេះវល់ជុំរហូត ហើយយាយយាយពីរអ្នកទៀត អានេះយើងថែតែដបងដល់បានផលអីនឹងតលុយ បាទដាំពីរកន្លែងទៀតដាំអានោះដាក់តឡាចមហាត់កន្លះទៀតហើយកសក់ដាក់នោះហើយមិនពីទឹកទៀត ដាក់ទៅខាងនោះសក់ដល់នៅនោះតឡាច ដីខ្ញុំដុតអាមុខអឺរអនោះមុខរអនោះដាក់តឡាច មហាត់កន្លះហ្នឹង ហាត់កន្លះ តឡាចយើងបដោះកូនហើយហ្មង ដុះកូន សត្វតែបដោះកូនទាំងអស់ហ្នឹង បាទតែលហាច់តឡាចលឿននៅដូចទេបដូររយៈពេលដល់មួយទឹកទេហ្នឹងបានដាំ អូវាឆាប់ តែយើងពកពកមកយើងយកទៅដាំមក បាទយើងធ្វើកតងធ្វើអីដាក់ បាទកន្ទងវាមានអា អាកញ្ច្រែងវាហ្នឹង បាទវាមានឯងដូចអាកន្លែងដូចពកដូចអា អូ ពកទា អាកញ្ច្រែងដូចពងទាកូនហ្នឹងជាងយើងមិនបាច់ដាក់កតងថងច្រកដីនឹងថងមិនបាច់ទេណា ប្រើពេលយូរណាស់ហើយអស់ ហ្នឹងវាកប៉ិកកប៉ុកច្រើននេះ ពកច្រើន យើងយើងដាក់តែកញ្ច្រែងហ្នឹងទៅដល់ពេលយើងយកដាក់យើងលើកតកញ្ច្រែងមក បាទ លើកតកញ្ច្រែងដល់ដាក់តាម ដាក់ដាក់ហ្នឹងហើយដាក់ដាក់ដាំមក អូមានចឹងលឿន ទៅអត់ដូចមុននេះវាដាក់ថងចំណាយដីច្រើនលើ បាទ ដល់នេះមួយទៀតនេះមហាចិត្តទៀត អានេះដីប្រហែលណា ដី មហាត់70 មហាត់ចិត្តរុះចនាទៅរុះ អានេះដឹកមកពីណា នឹងក្នុងនេះតាតាលីមកដាក់យកទៅបោះ រើសនេះយកទៅដាក់នៅខាងនោះសិន បាទដាក់ក្នុងសិនតន់ឬអស់ផងញ៉ាប់អានឹងទុកអានឹងប្រហែលជាដាំលពៅ តែនឹងមុននឹងយើងដាក់សីហ្នឹងយើងរៀបតយោសិនណា បាទយើងក្រាលហើយហើយបានយើងបុកស្អី នេះអាតយោធំនេះ បាទ តែអានេះវាតែមកតែសសងខាងខាងនោះមកដើមខាងនេះមកដើម គ្រូខាងនេះដែរ អូយើងដាក់តែខាងនេះខាងខ្ពស់ ខាងនេះមានអានេះហើយ យើង យើងដាក់ខាងខ្ពស់នោះ បាទដល់ពេលចេះសិនមកយើងដាក់បើកទឹកយើងមក អូ ហូរទៅស្វាចស្វាចច្រោចគល់ជូកទាំងអស់យើងបើក ចុះពេលដែលយើងបញ្ឆេះម៉ាស៊ីនមកទឹកវាមកក្នុងហ្នឹងហើយ បាទ បើយើងបើកអាតាមនេះទៅចុះអាអាចុងចុងនោះវាមិនអត់ទឹកអស់ទឹក យើងបើកដើមកណាត់ហ្នឹងមានវ៉ានខ្ញុំនោះមានវ៉ានកាត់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 រហូត អូយើងធ្វើបានកាត់កាត់មក នេះ 4 10ម៉ែត្រមួយអញ្ចឹងទៅ នេះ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  អូ 7 10រង 7 10រងយើងបិទមួយកលៈ បាទមកកលៈមកកលៈរហូតនោះដើម បាទអញ្ចឹងយើងបិទអានោះទៅបាន វាហូរតែប្រមាណរងហ្នឹង ឲ្យរត់ទឹករត់ទៅនោះ បាទវាទឹកវាស្មើគ្នា បាទទឹកស្រោចចូលទៅយក100ម៉ែត្រទៅគ្រូរងវែងវែងទៅ ល្អទៅយើងចុះដើមតែធ្វើរៀបចំដំបង ដំបងចុះឲ្យដំបង កាលរៀបដំបងក្នុងមហាត់ខ្ទង់ប្រមាណតង់តយោតង់អស័យស្អីស្អី នេះគ្រូហ៎ បាទ ចូលប្រហែលចូល20លានជាង អូ ហើយចូល7000មកដេកមហាត់កន្លះ មហាត់កន្លងចូល7000ជាង បាទតាអាស័យទាំងមងទាំងកស៊ូនេះបើកស៊ូនេះវាថ្លៃខ្លះគេទិញថោកឯង បាទ ថ្លៃទិញថោកអស់តិច អានេះ100,000ជាង100,000ជាងបានតែ4រងទេ បាទមុន6 100,000លោកគ្រូ អូ តែឥឡូវនៅ2 100,000ជាងឯង អូ បាទ ទិញត្រែងយើងយើងហ្នឹង ទិញហ្នឹងហើយ គេបានតែ4រង បានតែ4រងហើយ4មួយដុំ400ម៉ែត្រហើយបាននេះ100ម៉ែត្រទួបាន4រងហ៎នេះ100ម៉ែត្រជាងហ៎ខ្លះរងខ្លះ100ម៉ែត្រជាងដល់រោងខ្ញុំ មហាត់កន្លះចូល7000 បាទ20លានជាងមើលគ្រូមើលសរសៃអាស័យខ្ញុំដាក់ខ្លះគេដាក់ម៉ែត្រកន្លះហ៎ តែ20លានជាងដល់ពេលយើងដាំបានចូលអឺមួយឆ្នាំពីរឆ្នាំឯងបាន2ឆ្នាំ3ឆ្នាំបានវាវាខូចអា បាទបាទ តែតយោវាអត់អីវានៅតែអញ្ចឹងរហូត នៅចឹងហូត វាខូចខូចតែថងហ្នឹងឯង បាទហូតថងនេះបើសិនជាអស់តែគួរខ្ញុំថាដាក់ត្រប់ទៀត តែនេះដល់ពេលបើសិនជាវាខូចថងយើងមិនបាច់ដាក់ថងអីទៀតទេវាដោយសារយើងដាំទៅវាស៊ុបទ្រុបហ៎ បាទ អញ្ចឹងស្មៅដូចវាអត់សូវដុះទេបើសិនជាយើងដាំ អ ស្អី ត់ទេដាំពាក់ក្រោយបោកចេញបោកចេញយើងដាំត្រប់ យើងបើយើងដាំត្រប់ទៅវាមិនខ្ពស់អឺស៊ុបទ្រុបទៅវាមកលុបក្រោមអញ្ចឹងស្មៅដូចវាអត់សូវដុះទេ បាទបាទ តែតើយើងអាសាដើរនេះហ្នឹងដើរបោចដែរបោចតាំងពីទូចទូច បាទបាទតែលឺរោងអានេះគឺបាញ់ឆ្នាំតាតាបាញ់ អ បាញ់តាមរាប់រាប់ បាទដាក់ម៉ងហើយអូអាខាងលើនោះចងខ្សែសន្ទុ ចងខ្សែឲ្យវា អានោះខ្សែសន្ទុយើង ខ្សែយើងកំបាកំបោះកមួនតែទូច អានឹងស្វិតអត់ ពីមិនវងស្វិតទាញដាច់ទេឥឡូវផុយហើយ អូតែដបង បាទ ដបងដូចដូចខ្សែបបកដែរ បាទហ្នឹងហើយហ្នឹងហើយខ្សែបកចឹងបត់ទាញដាច់ទេទាញ អានឹងដាក់ដាក់ចឹងទៅអី បាទ ដាក់វាអញ្ចឹងដាក់ចងខាងលើទៅ និយាយទៅខ្សែខ្វាត់ខ្វែងមក អូជុអូយើងយើងឡើងដាក់ទីមួយយើងទប់អស័យផង គ្រូដើរមើលរបស់គេគេមិនដែលធ្វើដូចខ្ញុំទេគេបុក គេដាក់តែមួយជួរមួយជួរ ហើយអាស័យគេបុកដល់1ម៉ែត្រកន្លះ បាទ ខ្ញុំដាក់ញឹក1ម៉ែត្រ3ទឹក អូ ដាក់ឲ្យឲ្យមាំបានយូរ បាទយើងដាក់ចឹងមិនចង់ខ្សែវាកុំឲ្យវា បាទខ្សែរត់ ហាខ្លះដល់ពេលវាឡើងទៅលើវាឡើងមកតាមខ្សែនោះទៀត បាទបាទវាយកឲ្យវាមាំយើង បាទ បានបានហើយចាំខ្យល់មកវូលុកតិច ហើយដល់ពេលវាងាប់អីយើងចំដាំថ្មីទៅដើរបោចវាសម្អាតវា យើងមិនអត់គៀ បាទ បាទនេះដូចអានេះស្នាមតសក់ហ៎ សក់វគ្គមុន ស្នាមតសក់ជាងយើងមិនបាច់ដើរបោចវាចេញទេ អត់បោយអង្គវគ្គមុនអានឹងឯងសក់វាថ្លង់រូបគ្នា អូវាស្តៀង តែ ស្តៀង យើងដាំសក់ហើយយើងដាក់សក់ទៀតកើតមេរោគថ្លង់អត់អត់បេះបានបេះ អូតើយើងដាក់ចល័តគ្នា បាទយើងដាក់យើងធ្លាប់ដាំសក់ហើយយើងដាក់ដំណាំផ្សេងដូចជាដាច់គួយអញ្ចឹង បាទ ឬក៏តឡាចអីចឹងណា បាទ អត់អីទេ តែបើយើងដាក់តសក់ហើយដាក់តសក់ទៀត អត់កើតទេ អាមេរោគចាស់វានៅ បាទយើងដាក់យ៉ាក់ទៀតបានតែលុះត្រាតែយើងបត់ សម្អាត ដាំសម្អាតវាស្អាតហ្មង អូ ហើយបាច់កបោបាច់អីចឹងកបោស បាទ ចឹងកបោសម្រាប់មេរោគចឹង អាមេរោគវានៅអាដើមងាប់ងាប់ បាទនៅដើមងាប់ងាប់ ចានៅមេរោគវាដល់ពេលយើងដាក់ប្រភេទដំណាំផ្សេងទៅវាអត់ឆ្លងគ្នាមក អត់អីទេ ប្រភេទខុសគ្នា បានបេះបានខ្លះ ចិត្តតឡាចតននេះអេកាងកាងនោះអត់តន់ធ្វើអី អានោះខ្ញុំដាំម្រះនោះ ដាំម្រះ ដាំម្រះ តែដាំហើយក៏អត់អត់មានកំពុងដាំអីណាអត់ បាទ អត់មាន នៅនៅអត់ទាន់មិនតិចទៀតអាពីអាទិត្យទៀតពីទៀតដាក់កសក់ បាទ យើងយកបេះចូលឆ្នាំហើយចូលឆ្នាំហើយបានបេះចូលឆ្នាំនៅម៉ានៅមួយខែ នឹងហ្នឹងអត់ដល់ហ្នឹងធម្មខែចុះហ្នឹងតែប៉ុណ្ណឹងអរគុណច្រើនបងតែមើលទៅខាងនោះបន្តិច។